មានគេសួរថ្មថាថ្ងៃខែខុសគ្នានឹងរៀបការមួយគ្នាបានអត់អាត្មាថាថ្មគ្មានជំនាញរឿងនឹងទេប៉ុន្តែថ្មដឹងថាថ្ងៃច័ន្ទខុសពីថ្ងៃអង្គារហើយរឿងថ្ងៃរះថ្ងៃលិចវាជារឿងធម្មជាតិរបស់ភពផែនដីរបស់ព្រះអាទិត្យនឹងវាមិនតាក់ទងរឿងថាថ្ងៃនឹងល្អឬថ្ងៃនឹងអាក្រក់អេបើចិត្តយើងល្អអានឹងថ្ងៃនឹងថ្ងៃល្អប៉ុន្តែបើយើងចិត្តយើងអាក្រក់មួម៉ៅក្តៅក្រហាយចំណែនគ្នានេះស្អប់គុំគួនអ្នកដតីសូម្បីថាថ្ងៃនឹងរះល្អប៉ុណ្ណាក៏ខ្លាចទៅជាថ្ងៃអាក្រក់ដែរអញ្ចឹងរឿងល្អរឿងអាក្រក់វាស្ថិតនៅលើចិត្តរបស់យើងប៉ុន្តែបើសិនជាឧទាហរណ៍ថាជួបជុំគ្នាទៅរើសយកថ្ងៃណាដែលអាចជួបជុំគ្នាបានច្រើនគ្នាហើយមើលទៅវាមិនមែនឲ្យដូវភ្លៀងឲ្យដូវខ្យល់អីគិតថាថ្ងៃហ្នឹងអាចជាថ្ងៃល្អអាហ្នឹងក៏តាមហ្នឹងទៅអាត្មាមិនហ៊ានថាថ្ងៃនេះល្អថ្ងៃនេះអាក្រក់ទេហើយការមិនការអាហ្នឹងជាការសម្រេចចិត្តរបស់តើខ្លួនតើអរគុណច្រើន